រកខ្លួនឯងមីងទទួលបានសំណួរជាច្រើនអំពីកូនក្មួយទាំងអស់គ្នាដែលសួរថាធ្វើម៉េចដើម្បីរកខ្លួនឯងឃើញឥឡូវមីងសូមឆ្លើយចម្លើយខ្លួនរបស់មីងផ្ទាល់កាលពីតេតកាលកាលពីក្មេងវ័យរបស់មីងណាមីងក៏ជាមនុស្សមួយដែលជាកូនក្មេងដែលលើលើដូចគ្នាហើយអ្វីដែលមីងខុសអំពីអឺកូនក្មួយទាំងអស់គ្នាហ្នឹងគឺមីងបានដឹងខ្លួនឯងច្បាស់ថាខ្លួនឯងថ្ងៃក្រោយជាប្រភពនៅអ្វីអ្វីដែលមីងចង់បានកាលពីក្មេងវ័យរបស់មីងណាមីងគ្រាន់តែដឹងថាធ្វើម៉េចរកលុយឲ្យបានច្រើនធ្វើម៉េចអឺកំណត់ខ្លួនឯងក្នុងការរស់នៅស្តង់ដារក្នុងការរស់នៅកំណត់ស្តង់ដារនៃគូជីវិតអើនិយាយមែនគូជីវិតគឺជារឿងសំខាន់ដោយសារមីងកាត់មកមានឃើញគូជីវិតរបស់ឪពុកម្ដាយរបស់មីងអឺមីងកាត់មកបានឃើញអំពីសង្វាក់ផលិតកម្មក្នុងការរកលុយរបស់ឪពុករបស់មីងអឺស្តង់ដារក្នុងការរស់នៅរបស់ឪពុកម្ដាយរបស់មីងអញ្ចឹងមីងកាត់មកគឺមីងបានឃើញការអភិវឌ្ឍនៅក្នុងក្រុមគ្រួសារដ៏ធំមួយរបស់ឪពុកម្ដាយរបស់ខ្ញុំដែលគាត់ចិញ្ចឹមកូនទាំង6នាក់ខ្ញុំតែងតែមានគំនិតគិតថាស្តង់ដារជីវិតរបស់ខ្ញុំទៅថ្ងៃអនាគតគ្រួសាររបស់ខ្ញុំយ៉ាងម៉េចអឺហិរញ្ញវត្ថុក្នុងគ្រួសាររបស់ខ្ញុំយ៉ាងម៉េចការរស់នៅក្នុងជីវិតគូរបស់ខ្ញុំបែបម៉េចអញ្ចឹងមីងគឺជាក្មេងម្នាក់ដែលមានមហិច្ឆតាតាំងពីក្មេងមកអឺសួរថាអាហ្នឹងគេហៅថារកខ្លួនឯងមែនអញ្ចឹងមីងក៏អត់ដឹងថាអាហ្នឹងវាជាអ្វីដែរក៏ប៉ុន្តែមីងគ្រាន់តែខ្លួនឯងបង្កើត map របស់ខ្លួនឯងដើម្បីថាខ្លួនឯងដើរដល់ណាកម្រិតណានៅវ័យណាអញ្ចឹងសូមឲ្យក្មួយៗទាំងអស់គ្នាងាកទៅរកខ្លួនឯងសិនថាតើខ្លួនឯងមានអស់ហ្នឹងនៅក្នុងអារម្មណ៍ខ្លួនឯងឬនៅអ្នកខ្លះមិនមែនរកខ្លួនឯងមិនតាន់ឃើញកំពុងតែវង្វេងអ្នកខ្លះរកឃើញខ្លួនឯងតែរស់នៅក្នុងក្តីស្រមៃដោយមិនការតាំងចិត្តគ្រាន់តែការគិតកុំភ្លេចថាការសុបិនការស្រមៃបើយើងមិនបានធ្វើវាជាស្រមោលតែបើសិនជាយើងស្រមៃបានអឺសុបិនបានគិតបានក៏ប៉ុណ្ណេះផ្សារភ្ជាប់ជាមួយសកម្មភាពផ្សារភ្ជាប់ជាមួយនឹងការខំប្រឹងប្រែងការខំប្រឹងប្រែងរបស់មីងគឺមីងយកជីវិតរបស់មីងរាប់រយម៉ោងយកទៅបដូររាប់ពាន់រាប់ម៉ឺនម៉ោងយកទៅបដូរហើយបទពិសោធន៍ទាំងអស់ហ្នឹងធ្វើជាកម្លាំងចលករដើម្បីជំរុញមីងមីងមិនដែលខ្វល់ខ្វាយអំពីថាអ្នកណាមកជួយមីងឬមីងក៏មិនដែលខ្វល់ខ្វាយថាតើមីងពឹងអ្នកណាបានបានទេមីងមានម្នាក់ដែលនៅចាំជួយមីងបាននោះគឺខ្លួនឯងអញ្ចឹងខ្លួនឯងរបស់មីងគឺធ្វើឲ្យមីងរកខ្លួនឯងឃើញថាមីងចង់ឲ្យខ្លួនឯងទៅជាអ្វីនៅថ្ងៃស្អែកអញ្ចឹងដើម្បីឲ្យមីងទៅថ្ងៃស្អែកបានល្អជាងហ្នឹងមីងខំប្រឹងថ្ងៃនេះឲ្យរហូតដល់ខ្លួនឯងគិតថារស់បានសម្រាប់តែថ្ងៃហ្នឹងអញ្ចឹងឲ្យតែការតាំងចិត្តការប្រឹងប្រែងរបស់យើងគឺបដូរផ្ដាច់តស៊ូពិតប្រាកដដើម្បីខ្លួនឯងគឺយើងទៅមុខហើយត្រូវគិតពីខ្លួនឯងសិនគិតអំពីក្រុមគ្រួសារសិនគិតអំពីញាតិផៅគិតអំពីមនុស្សជាទីស្រឡាញ់គិតអំពីសង្គមជាតិទាំងមូលទើបយើងក្លាយជាមនុស្សមួយដែលមានប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយដែលចង់អានចង់ដឹងចង់ឮបើសិនជាយើងមិនមានលទ្ធផលល្អប្រវត្តិតស៊ូខំប្រឹងប្រែងពីទៀបទៅខ្ពស់ទេយើងនឹងក្លាយទៅជាប្រវត្តិសាស្ត្រមួយដែលចាស់គំរិលប្រវត្តិសាស្ត្រមួយដែលក្មេងៗមិនដែលរលឹកនឹកកណ្ដាល OK ពីមីង។